ជំនួយរបស់យើងមួយទៀតនេះគឺជំនួយនៅខាងសុកមិនសុកទេនៅខាងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទខេត្តបន្ទាយមានជ័យជំនួយរបស់យើងពេលនេះគឺជាជំនួយពីហងមាសផងហើយជំនួយពីសប្បុរសជនផងបានចែកជូនដល់ប្រជាពលរដ្ឋប្រមាណជា15គ្រួសារនៅខាងភូមិទនុបក5ទនុបក5សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតដែលជំនួយនេះគឺមានជំនួយពីខាងអភិបាលក្រុងភ្នំពេញអាសំទោសអភិបាលក្រុងប៉ោយប៉ែតបាទលោកងៅមិញជ្រួនបាទជំនួយរបស់លោកអភិបាលក្រុងប៉ោយប៉ែតជំនួយរបស់ក្រមយុវជននិងជំនួយរបស់ខាងហងមាសយើងខ្ញុំបាទដែលបានជួយទៅដល់លោកយាយលោកតាដែលចាស់ជរាក្រីក្រពិតប្រាកដនៅឯជាយដែនគឺភូមិទនុបក5នេះគឺជាភូមិនៅជាប់តាមបណ្ដោយព្រំដែនកម្ពុជាថៃតែម្ដងពលរដ្ឋនៅទីនោះដែលចំនួន15គ្រួសារនោះគឺត្រូវបានជ្រើសរើសមានលោកយាយលោកតាដែលចាស់ជរាមេម៉ាយបាទដែលរស់នៅតាមព្រំដែនបាទអរគុណណាស់ចំពោះម្ចាស់ជំនួយដែលរួមមានលោកងៅមីជួនជាអភិបាលក្រុងប៉ោយប៉ែតនិងក្រុមយុវជនដែលប្រចាំនៅក្រុងប៉ោយប៉ែតដែលសហការជាមួយនឹងហោមាសយើងខ្ញុំដែលបានយកជំនួយទាំងអស់នេះទៅដល់ប្រជាពលរដ្ឋក្រីក្រពិតប្រាកដបាទអញ្ចឹងជំនួយសប្បុរសទាំងអស់នេះនឹងបានដល់ម្ចាស់ជំនួយដែលបានផ្ដល់មកតាមរយៈខ្ញុំក្តីបាទដែលគាត់លះបង់នៅថវិកាតិចក្តីច្រើនក្តីដើម្បីឲ្យខ្ញុំមានលទ្ធភាពទៅចែកដល់ចាស់ជរាដែលគាត់រស់នៅតំបន់ដាច់ស្រយាលឆ្ងាយឆ្ងាយដែលគាត់ជួបការលំបាកពិតប្រាកដបាទហើយដូចជាលោកអ្នកបានឃើញរូបភាពខាងដើមនេះហើយគឺពលរដ្ឋទាំងនោះគាត់លំបាកពិតប្រាកដមែនហើយខ្ញុំបានប្រាប់ក្រុមការងាររបស់យើងខ្ញុំហើយរួមជាមួយនឹងម្ចាស់ជំនួយដែលគាត់ទៅជាមួយថាបើសិនជាទៅដល់ឃើញផ្ទះគាត់ក្រីក្រពិតប្រាកដគឺដាច់ខាតខ្ញុំត្រូវទៅចូលបាទបើសិនជាពេលខ្លះគាត់យើងមើលឃើញថាដូចជាជីវភាពរបស់គាត់មិនមានពេកទេប៉ុន្តែគាត់អាចរស់បានដោយសមរម្យពេកទៅហើយខ្ញុំមិនបាច់ចាំជួយទេបើដោយសារតែជំនួយទាំងអស់នេះយើងសំណៅទៅលើអ្នកដែលអត់ខ្លាំងបំផុតបាទអត់ខ្លាំងបំផុតបាទតែទេប៉ុន្តែគាត់ថាឲ្យតែបានរាល់ថ្ងៃទៅគឺល្អហើយបាទនេះទៅតេនិជនតកតងនឹងរឿងជំនួយនៅខាងក្រុងប៉ោយប៉ែតប៉ុណ្ណឹងហើយនឹងបន្តមកទៀតយើងមានសមា